តកម្មអាខាងក្រៅចិត្តបាត់ទៅដល់ពេលអញ្ញាចូលទៅវាយខាងក្នុងសយួនចូលទៅវាយទូតថៃទេបំផិតខ្មែរសងគេរឿងទូតថៃអស់50លានហើយបិទព្រំដែនថៃនោះមិនចេះតិចនាំតំណែងចូលអត់បានយួននាំចូលអស់មិនចេះតិចមកទៀតពួកថៃវាបាននាំចូលអាហ្នឹងឯងស្រូសរស្រូសរសពថ្ងៃតាម Facebook ហ្នឹងអូគេឈឺឆ្អែលពីរឿងជាតិណាស់បន្តិចទៅរឿងព្រំដែនបន្តិចទៅរឿងនេះបន្តិចទៅរឿងនោះតាមមើលវាទៅបើមិនយួនទេក៏អាលងងបំរើមនោគមវិជ្ជារបស់យួនដែរហើយឯងនេះកំពុងតែបង្រៀនប្រជារដ្ឋខ្មែរឲ្យចេះអត់ស្ដាប់ទេខ្ញុំថាបងប្អូនកំទេសមកខ្ញុំយ៉ាងយូរ20ឆ្នាំទៀតខ្ញុំទៅបាត់ហើយហើយអត់មានសល់ឈាមមកតំណក់ឯណា20ឆ្នាំទៀតយ៉ាងយូរទៅបាត់ហើយមិនបាច់ទៅមកខ្ញុំទេហើយលើកដៃជូនពរឲ្យបានក្តីសុខចុះឲ្យបងប្អូននៅបានក្តីសុខតោះកើតកូនបន្តកតុយគ្នានឹងទៅចុះឆ្អែតជាមួយប្រជារដ្ឋខ្មែរឆ្អែតបងប្អូនសឹងថាស៊ីបាយតែម្ដងឆ្អែតមួយឆ្នាំមិនបាច់ស៊ីទៀតទេឆ្អែតតែយើងចង់ជួយគាត់ទៅជេរបចោលយឹកពីថ្មិចទេដៀលសពគ្រប់ទាំងអស់ធ្វើម៉េចឲ្យយើងមានការឈឺចាប់បើខ្ញុំជាមនុស្សរស់នៅក្រោមសម្ពាធរបស់អ្នកដទៃក្រោមសម្ពាធមាត់របស់អ្នកដទៃបងប្អូនខ្ញុំស្លាប់បាត់ទៅហើយព្រោះភាសារបស់គាត់នឹងចាក់ដោតកើស្គៀនបិណ្ឌដោយមហាធម៌គន្ទីគាត់និយាយថាម៉េចហ៎អ្នកក្លាំងទាំងឡាយមិនអាចឈឺចាប់បានទេបើសិនណាជាយើងមិនបើកបេះដូងឲ្យចូលការឈឺចាប់នោះទៅក្នុងបេះដូងរបស់យើងស្គាល់ខ្លួនយើងស្គាល់អ្នកនិយាយមកកាន់យើងថាហេតុអីបានគេនិយាយចឹងដល់ពេលយើងយល់បែបហ្នឹងយើងមានអារម្មណ៍ថាយើងនៅលើគេយើងយល់ដឹងជាងគេពេលគេបោះសម្ដីមកបងប្អូនមានអារម្មណ៍ថាយើងផាតផាតទៅលើមេឃមានអារម្មណ៍ថាអ្នកឯងយល់មិនដល់ខ្ញុំទេអ្នកឯងគិតមិនដល់ខ្ញុំទេអ្នកឯងចេះមិនដល់ខ្ញុំទេបើខ្ញុំឲ្យសម្ដីរបស់អ្នកឯងប៉ះបេះដូងខ្ញុំបានខ្ញុំនេះមិនស័កសមកាន់តុងជ័យដើមមុខគេក្នុងការដឹកនាំចលនាបដិវត្តផ្នត់កំណត់នៅលើទឹកដីសវណ្ណភូមិឡើយពេលឃើញគេនិយាយខ្ញុំធម្មតាបងប្អូនខ្ញុំធម្មតាប៉ុន្តែវាសំណោះវាសំណោកជនជាតិមួយនឹងដែលមើលមិនយល់អាអ្នកជួយហើយនឹងអាអ្នកបោកបើបងប្អូននៅតែដើរក្នុងទម្រង់អាស្រូស្រោស្រូស្រោហ្នឹងស្នេហាជាតិស្រូស្រោស្រូស្រោហ្នឹងបងប្អូនចាំពាក្យខ្ញុំងាប់រដីកប់បានឯពូចមួយនោះងាប់រដីកប់បានឯងាប់អត់ឈប់ឯងសំគ្នាទៅសំខំប្រាំងធើសំឲ្យបាន20លាននេះងាប់ទៅទៀតជំនាន់អាពតងាប់អស់ចិត្ត3លានមកចាអិនកពឹសនោះ3ឆ្នាំ8ខែនោះដូចឲ្យឡើងទូលកពឹសទូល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 មិនដឹងថៃវាចពុបជើងមកបន្តិចទៅចូលក្នុងផ្ទះខ្លាញ់អស់មកកច្រើនហ្នឹងទៅនៅពេញសុកសុកនឹងចង់ខ្ចល់កោអីវាស្រាប់អនុមគ្នាចលះទៅនៅស្រុកស្រែអស់ទៅសួរអ្នកពេញអត់ដឹងខ្យល់អីសោះថៃបានចាញ់ពីពេញអញមិនដឹងដែរអង្ការនងលើគេថាសម្ដេចតាមកវិញក៏លើកតុងជ័យលើកតុងជ័យទៅមិនដឹងថាថៃគេគៀទៅហើយងប់អស់3លានអ្នកទៅហើយត្រឡប់មកវិញមកដល់ត្រឡប់មកវិញមកអត់ស្គាល់មុខអ្នកជួយអត់ស្គាល់មុខអ្នកបោកទៅទៀតអត់ស្គាល់អ្នកណារៀបចំឆាកនឹងរៀបចំសាច់រឿងនឹងអត់ទៀតគេធ្វើឲ្យក្រឲ្យវាលវល់តែនឹងកាពះកុំឲ្យវាមានពេលមើលសភៅគិតទៅក្រោយ
ថាអាណានាំអាចបានជាងប់អស់3លានអ្នកហ្នឹងអត់ខ្មែរវាឡើយទៅក្រពេងមើលតែកាពះហ្នឹងទៅចែកគ្នាទៅធ្វើកញ្ចាស់គេនៅថៃនោះវាអត់លបលហើយឯងមើលរឿងមើលតំណាលដើមតងសាច់រឿងដឹងនិយាយពីឈឺចិត្តឆ្អឹតទ្រូងឈឺចិត្តនឹងអាខាងកើតដែលវារៀបចំឆាកឈុតឡើងឲ្យយើងងប់អស់3លានអ្នករហូតមកដល់សប្ងាយដឹងគុណគេទៅទៀតគាត់តែបែងចែកគុណទោសក៏បែងចែកមិនបានដែរតើនិយាយដល់គុណគេនិយាយអំពីចេតនាចេតនាណាចេតនារបស់អ្នកដែលយើងចាត់ទុកថាមានគុណលើយើងហ្នឹងទៅកាន់យើងស្ដាប់តួនអត់តើនិយាយដល់គុណណាគេនិយាយអំពីចេតនាចេតនាអ្នកដែលយើងដឹងគុណគេហ្នឹងចេតនាគេមានចេតនាល្អចំពោះយើងហើយគេធ្វើទៅអានេះគេមានចេតនាអាក្រក់មួយយើងសោះហើយគាត់តែយើងបានផលស្រាប់តែថាពួកអរគុណគេណាមើលចេតនាគេផងឯងនៅសុកសុកមកវងមកធាក់ឯងទម្លាក់ដំងធាក់នឹងធាក់ផងឲ្យងប់ហើយក៏មកធ្លាក់ដំងស្លាប់នៅលើនឹងទៅអណ្ដងគោកនឹងស្រាប់តែអ្នកនៅខាងលើមិនបានគេធាក់នោះមិននឹងហេតុអីអាចោមកបាញ់មកប្រៅងប់អស់លីងហើយឯងស្លាប់កដាលដំងនឹងទៅគេធាក់ធាក់ឲ្យងប់ដល់ពេលដឹងខ្លួនឡើងវាបានរស់តឯងដល់បានរស់តឯងដឹកឃើញចង់អរគុណណាអាគេធាក់ទម្លាក់ដំងហីបានគុណគេធាក់ទម្លាក់ដំងឯងគុំឯងងប់ជាមួយគេបាត់គុណនឹងគុណអត់ចេះបែងចែកគុណទោសឲ្យសោះអញ្ចឹងគុណនឹងចេតនាគេធាក់ហែកឲ្យងប់តាភ្លើមិនភ្លើអញ្ចឹងហីដឹងគុណគេណាស់ពីព្រោះគេបានសង្គ្រោះអញ្ចឹងចប់បានមករស់ក៏ភ្លើភ្លើយ៉ាងនោះមិនទៅមើលអាណាបកកើតរឿងហ្នឹងណែខ្មែរណាស្លាប់ខ្មែរហើយចោះតាលាក់យាកុង20ម៉ឺនអ្នកអរួចដេញទៅវិញវាមិនចាញ់ហ៎រួចដល់ពេលជំនាន់ពលពតនេះមានតាបាត់ទៅបើតាដេញមិនចាញ់ផងនេះដល់ពេលទីបំផុតពលពតពីក្នុងព្រៃមកវិឈ្នះនេះឈ្នះពេញឈ្នះលន់ណល់នេះហើយចុះអាយុ20ម៉ឺនអ្នកដែលតាលាក់ក្នុងព្រៃនេះទៅណាបើដេញវាមិនចាញ់ផងកាលពីមុននេះហើយមិនក៏មិនមើលឡើងទៅរំជៀងញីកែងជើងទៅអត់មានមើលអីមិនតិចអាឯងនេះដឹងឈឺចិត្តឆ្អឹតធំក្តៅកហល់កាហាយដោយសារចិត្តអណិតអសោកនិយាយទៅវាមានសម្ដីធំតូចជេរបចោឯងបើឲ្យថាឯងនឹងជេរមើលងាយប្រជាប្រដ្ឋបានអាបោកទៅអាផ្អែមផ្អែមនឹងទៅអញ្ចឹងបានមានពេលខ្លះខ្ញុំថាបើនៅក្នុងតម្រងនឹងអត់កណើតទេចាំពាក្យខ្ញុំអត់កណើតទេហើយកំភៃ20ឆ្នាំទៀតយ៉ាងយូរបាយបាយអូនហើយអត់មានឈាមមកតំណក់នៅលើដីហ្នឹងណាតទេឆឹងហ្មងមើលមុខប្រជាប្រដ្ឋខ្មែរកាលណាឆ្អែតកាលហ្នឹងបងប្អូនឆ្អែតចាញ់ពីសំរៀងស៊ីមកបងប្អូនពីព្រោះនឹកសំណោះដល់ជនជាតិខ្លួនឯងហ្នឹង